សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅប៉ោះណាក៏ស្អាតដែរលើកដំបងហើយដែរឃើញចាត់អាណានឹងសេងមង្គលដឹកដៃគ្នាទៅញ៉ាំការគេយ៉ាងស្និទ្ធស្នាលបែបនេះចាប់អារម្មណ៍ខ្លាំងត្រង់នេះពេកហ្វាន់និយាយថាពុកម៉ែបងប្អូនភ័យច្រើនពិតជាបានស្គាល់ច្បាស់ជាមិនខានលោកស្រីត្រីដាណានោះដែលជាថៅកែហាងពេជ្រនិងម្ចាស់មុខចំនួនជាច្រើនទៀតដែលកំពុងទទួលបានជោគជ័យខ្លាំងគួរឲ្យកត់សម្គាល់ក្រៅពីមុខចំនួនលោកស្រីក៏ត្រូវបានគេឃើញថាជាមនុស្សដែលមានចិត្តសប្បុរសធម៌ផងដែរតាមរយៈទង្វើដែលលោកស្រីបានធ្វើកន្លងទៅនេះជាញឹកញាប់ដែលកើតចេញពីចិត្តជ្រះថ្លាទោះរវល់ក្នុងកិច្ចការមុខចំនួនខ្លាំងយ៉ាងណាក៏ដោយក៏ថៅកែហាងពេជ្រនេះមិនដែលភ្លេចឡើយក្នុងការផ្ដល់ភាពកក់ក្ដៅជូនកូនកូនរបស់ខ្លួនដោយនាំដើរលេងលំហែកាយតាមទីកន្លែងចិត្តថ្ងៃនិងបង្កើតកម្មវិធីសប្បាយសប្បាយក្នុងផ្ទះរបស់ខ្លួនជាញឹកញាប់មិនដែលដាច់ឡើយកន្លងទៅអាចតែចៃដានាទៅចូលរួមមង្គលការកូនចៅម្ដងម្ដងក៏ផ្អើលដែរដោយចង់ដៃច្រានច្រានណាស់ឃើញហើយក៏មានអារម្មណ៍រំភើបជំនួសកូនកំលោះកូនក្រមុំតែម្ដងលុះមកដល់ថ្ងៃទី3ខែមីនាឆ្នាំ2023ចូលដល់ខែថ្មីភ្លាមគេឃើញលោកស្រីត្រីណាបានធ្វើឲ្យគ្រប់គ្នាផ្អើលសារជាថ្មីទៀតហើយដាច់តបតាំងខ្លួនយ៉ាងស្អាតក្នុងឈុតប្រពៃណីខ្មែររួចប្រាប់ថាថ្ងៃនេះការគេកាន់តែចាប់អារម្មណ៍បំផុតនោះចៃដានាទៅញ៉ាំការជាមួយលោកសេងមង្គលទៀតដោយដាក់ប៉ុន្មានប៉ោះស្និទ្ធស្នាលនិងសំគ្នាដល់ហើយដល់ថ្នាក់ហ្វាន់និយាយត្រង់ត្រង់ថាសំគ្នាណាសំអិតតោះសែនពេញចិត្តស្រស់សភាណាស់ចៃដានាស្រឡាញ់ឈុតទី4សំគ្នាណាស់ចៃស្អាតមែនម៉ងអាចមែនមកណា